បាទសូមគោរពនឹងជំរាបសួរអ្នកទាំងអស់គ្នានិងសូមស្វាគមន៍សាជាថ្មីមកកាន់មេរៀនវីដេអូថ្មីសម្រាប់ថ្ងៃនេះបាទបានវិលមកជួបជាមួយនឹងខ្ញុំបាទទៀតហើយជាមួយនឹងមេរៀនវីដេអូថ្មីមួយទៀតដែលមេរៀនក្នុងថ្ងៃនេះគឺយើងនឹងជជែកគ្នាអំពី common nouns និង proper nouns ឬក៏នាមសាធារធៀបជាមួយនឹងនាមអសាធារអញ្ចឹងតើ common nouns និង proper nouns វាខុសគ្នាយ៉ាងម៉េចខ្លះអញ្ចឹងតោះកុំឲ្យខាត់ពេលយូរសូមអ្នកទាំងអស់គ្នាទៅតាមដានទស្សនានិងសិក្សាជាមួយខ្ញុំដូចតទៅណាអូខេអញ្ចឹងជាជំហានដំបូងនេះគឺយើងនឹងជជែកគ្នាអំពី common nouns ឬក៏នាមសាធារអញ្ចឹងdefining common nouns អូខេអញ្ចឹងcommon nouns ឬក៏នាមសាធារឬក៏សាធារណនាមare words for people animals places or things អញ្ចឹងគេថា common noun ឬក៏នាមសាធារនេះគឺជាពាក្យប្រើសម្រាប់មនុស្សទូទៅសត្វទូទៅទីកន្លែងទូទៅឬក៏វត្ថុផ្សេងទូទៅអញ្ចឹងណាមិនន័យថាម៉េចមិនន័យថាវាគឺជាឈ្មោះដែលយើងហៅបានទូទៅណាមិនហៅជាក់លាក់ទេណាអត់ហៅជាក់លាក់ទេ alright អញ្ចឹងគឺយើងហៅនិយាយថាពាក្យមួយអញ្ចឹងយើងហៅបានទូទៅដូចថាបរោះអញ្ចឹងមកថាមនុស្សប្រុសយើងហៅបរោះទាំងអស់អញ្ចឹងណាអូខេក្មេងស្រីថាក្មេងតូចដែលភេទស្រីយើងហៅក្មេងស្រីអញ្ចឹងទៅអូខេឥឡូវយើងមើលឧទាហរណ៍ណាអូខេ common noun example អញ្ចឹងឧទាហរណ៍អំពីសាធារណនាមអញ្ចឹងទី1គឺឧទាហរណ៍តទៅជាមួយនឹងការហៅមនុស្សដូចជា doctor អូខេវិជ្ជាបណ្ឌិត man បុរស girl ក្មេងស្រី dentist ពេទ្យធ្មេញ teacher គ្រូបង្រៀន student សិស្សជាដើមអូខេទៅពេលមួយទៀត animals តទៅនឹងសត្វទូទៅមានដូចជា cat ឆ្មា dog ឆ្កែ cow សត្វគោ crocodile ក្រពើ snake ពស់ buffalo ក្របីជាដើមអូខេដល់ពេលមួយទៀត places តទៅនឹងទីកន្លែងទូទៅអូខេដូចជា market ផ្សារ beach ឆ្នេរ hotel អូខេសណ្ឋាគារ house ផ្ទះ restaurant អូខេភោជនីយដ្ឋាន flat អូខេផ្ទះល្វែងឬក៏ផ្ទះជួលជាដើមណាអូខេមួយចំណុចទៀត things អូខេវត្ថុទូទៅឧទាហរណ៍ ruler បន្ទាត់ phone ទូរស័ព្ទដៃ computer pen ប៊ិច book សៀវភៅ tablet អូខេទូរស័ព្ទដៃ tablet ណាអូខេចឹងនេះគឺជាឧទាហរណ៍មួយចំនួនតកតងជាមួយនឹង common nouns ឬក៏នាមសាធារអញ្ចឹងឲ្យតែឈ្មោះពាក្យឬក៏ឈ្មោះដែលយើងហៅបានទូទៅមិនថាមនុស្សសត្វទីកន្លែងវត្ថុអីក៏ដោយគឺយើងហៅថាសាធារណនាមទាំងអស់អូខេអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចថាស្ដាប់បាននិងយល់បានច្រើនផងដែរអញ្ចឹងមកឥឡូវចង់ដឹងថាគ្នាយើងយល់ឬអត់ខ្ញុំនឹងមានលំហាត់សម្រាប់គ្នាយើងរំលឹកឡើងវិញណាអូខេ revision practices អូខេអញ្ចឹងលំហាត់ A នេះ exercise 1 underline the common nouns in these sentences អញ្ចឹងនៅក្នុងល្បះចាប់ពីលេខ1ដល់លេខ10នេះគឺយើងមានបង្កប់នៅcommon nouns អូខេអញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យទាំងអស់គ្នាធ្វើខ្ញុំចង់ឲ្យទាំងអស់គ្នាសាកល្បងចំណាយពេល10ទៅ15នាទីអាច screenshot វីដេអូមួយនេះឬក៏post មើលក៏បានហើយសាកល្បងស្វែងរកនៅសាធារណនាមឬក៏ common noun នៅក្នុងល្បះហ្នឹងឲ្យខ្ញុំដោយគូបន្ទាត់ណាឬក៏ស្រង់ពាក្យហ្នឹងដាក់លើกระดาษក៏បានដែរណាអូខេហើយទាំងអស់គ្នាអាច submit ចម្លើយនៅក្នុង comment section ខាងក្រោមហើយតកតងនឹងអត្រាកំណែទាំងក្នុងលំហាត់មួយនេះនិងលំហាត់ជាបន្តបន្ទាប់ដែលមាននៅក្នុងមេរៀនបន្តណាក៏ខ្ញុំនឹងមានដាក់ភ្ជាប់ដំណរ link នៅក្នុងវីដេអូនឹងស្រាប់ផងដែរអូខេតោះឥឡូវទាំងអស់គ្នាសាកល្បងធ្វើសិន alright អញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានធ្វើហើយតោះឥឡូវយើងចូលលំហាត់មួយទៀតអូខេបានដល់សល់មួយទៀតណា practice B អូខេអញ្ចឹងលំហាត់
ទី2ណា exercise 2 អញ្ចឹងគេថា here's a mixed bag of words put each word under its correct headings អញ្ចឹងនៅក្នុងនេះគឺជាពាក្យយើងមានចម្រុះគ្នានៅក្នុងប្រអប់ហ្នឹងណាអញ្ចឹងយើងមានក្រុមពាក្យចំនួន4ក្រុមពាក្យនាមសាធារណាមាន people មាន animals មាន places ហើយនិង things អញ្ចឹងខ្ញុំចង់ឲ្យទាំងអស់គ្នាសាកល្បងរៀនគិតប្រហែលជា10ទៅ15នាទីទៀតហើយសាកល្បងស្រង់ពាក្យនៅក្នុងនេះទាំងអស់ណាដាក់នៅតាមក្រុមរបស់វាគេថាក្រុម people មនុស្សនេះយើងដាក់មកក្រុមអញ្ចឹងទៅតកតងនឹងក្រុម animals ឬក៏សត្វយើងដាក់មកក្រុមតកតងនឹង place ទីកន្លែងយើងដាក់មកក្រុមហើយដល់ឡែកតកតងនឹងវត្ថុឬក៏ things យើងដាក់មកក្រុមខាងនេះអូខេអញ្ចឹងទាំងអស់គ្នាអាចធ្វើដូចគ្នាណាអាច pause ឬក៏ screenshot ក៏បានអូខេអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នាបានធ្វើហើយអូខេសូមកុំភ្លេចជួយ submit ចម្លើយឲ្យខ្ញុំផងណាហើយចម្លើយកំណែខ្ញុំនឹងដាក់នៅក្នុង link ភ្ជាប់ខាងក្រោមហ្នឹងផងដែរអូខេអញ្ចឹងតកតងជាមួយនឹងcommon nouns គឺយើងមានប៉ុណ្ណឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់បានអូខេអញ្ចឹងមួយទៀតគឺ proper nouns អូខេឬក៏អសាធារណនាមឬក៏នាមអសាធារអញ្ចឹង proper nouns ឬក៏នាមអសាធារនឹងវាយ៉ាងម៉េចវិញបើយើងធៀបជាមួយនឹង common nouns តោះឥឡូវយើងមើលទាំងអស់គ្នាអូខេអញ្ចឹងយើងមាន3ផ្នែកផងដែរទី1គឺ defining អូខេ proper nouns អញ្ចឹងនិយមន័យរបស់ proper noun ឬក៏នាមអសាធារមានន័យយ៉ាងម៉េចproper nouns are names for particular people places or things they always begin with a capital letter អញ្ចឹងគេថានាមអសាធារឬក៏អសាធារណនាមគឺជាឈ្មោះជាក់លាក់នៃមនុស្សទីកន្លែងវត្ថុឬក៏សត្វអីអញ្ចឹងណាអូខេអញ្ចឹងឲ្យតែជាឈ្មោះដែលយើងហៅចំឈ្មោះយើងហៅជាក់លាក់មានតែឈ្មោះហៅបានតែមួយសម្រាប់មនុស្សសត្វវត្ថុទីកន្លែងអីផ្សេងអញ្ចឹងណាចា៎នឹងគេហៅថាអសាធារណនាមឬក៏ proper noun អញ្ចឹងន័យថាឈ្មោះមួយយើងហៅបានតែមួយទេគឺយើងមិនអាចយកតែឈ្មោះនឹងទៅហៅអីណាផ្សេងអញ្ចឹងណាអមតែខ្ញុំឈ្មោះសំណប់អញ្ចឹងទៅអញ្ចឹងឈ្មោះខ្ញុំសំណប់មិនអាចយកឈ្មោះខ្ញុំសំណប់នឹងទៅហៅណាផ្សេងថាសំណប់ដែរទេពីព្រោះយើងមានឈ្មោះផ្សេងគ្នាជាលក្ខរៀងខ្លួនអញ្ចឹងណាហើយវិធីដែលយើងអាចស្កត់សម្គាល់អំពីពួក proper noun ឬក៏នាមអសាធារនេះគឺអាស្រ័យទៅលើ capital letter ឬក៏អក្សរធំអញ្ចឹងជាធម្មតាដោយកាលដែលខ្ញុំបានបង្រៀនមេរៀននៅក្នុងវីដេអូមុនអញ្ចឹងឲ្យតែជាឈ្មោះជាក់លាក់ណាជាឈ្មោះជាក់លាក់មិនថាឈ្មោះស្អីក៏ដោយឲ្យតែឈ្មោះជាក់លាក់គឺគេតែងតែសរសេរដោយផ្ដើមដោយអក្សរធំនៃពាក្យក្នុងឈ្មោះនីមួយអូខេទាំងអស់គ្នាឥឡូវយើងបានហើយទាក់ទងជាមួយនឹង defining ឬក៏និយមន័យឥឡូវយើងមើលឧទាហរណ៍ proper noun examples អញ្ចឹងយើងមើលឧទាហរណ៍មានអ្វីខ្លះអូខេចឹង proper nouns example យើងមានដូចជា people's name តើតើជាមួយនឹងឈ្មោះជាក់លាក់នៃមនុស្សមានដូចជាឈ្មោះ Sam អូខេឈ្មោះ Sam ឈ្មោះសំអញ្ចឹងណាឈ្មោះ Jack ឈ្មោះ Mary ឈ្មោះ Sobin តារាអីហូហែអញ្ចឹងណាបាទឈ្មោះមនុស្សជាក់លាក់ណាអូខេមួយទៀតតើតើជាមួយនឹង names of place អូខេចឹងកន្លែងនឹងសូមអធិស្ឋានសេខំតិចកន្លែងនឹង n ណា names មិនមែន main ទេអូខេចឹងមានដូចជា Thailand មានដូចជាប្រទេសថៃភ្នំគូលែនអញ្ចឹងទៅបាទពោធិ៍សាត់អូខេឥណ្ឌាប្រទេសឥណ្ឌាអញ្ចឹងទៅសៀមរាបអីជាដើមណាអូខេហើយមួយទៀតតកតងជាមួយនឹង nationalities and languages អញ្ចឹងតកតងជាមួយនឹងឈ្មោះសញ្ជាតិឬក៏ភាសាណាឈ្មោះសញ្ជាតិនិងភាសាក៏ជានាមអក្សរធាតុដែរណាដូចជា Cambodian សញ្ជាតិកម្ពុជាថៃភាសាថៃឬក៏ជនជាតិថៃអញ្ចឹងទៅ Chinese អូខេជនជាតិចិនភាសាចិនអញ្ចឹងណា Korean បាទជនជាតិកូរ៉េភាសាកូរ៉េអញ្ចឹងណាទាំងអស់គ្នាហើយមួយចំណុចទៀតតកតងជាមួយនឹង days ថ្ងៃ month ខែ years ឆ្នាំ and festivals តកតងនឹងថ្ងៃពិធីអីផ្សេងអូខេបាទអញ្ចឹង days ហ្នឹងគឺដូចជាថ្ងៃទាំង7ណាថ្ងៃទាំង7នៅក្នុងមួយសប្តាហ៍ណា Monday ដល់ Sunday អីចឹងណា months អូខេឈ្មោះខែទាំង12គឺចាប់ពីខែ January រហូតដល់ខែ December years អូខេ
ok chân lệ năm đó nâng tệ tông lệ năm là lệ năm năm mùa chẳng cái này festival bị thị bọn xinh thì bọn chia bị thị bọn sầm ra ấy xinh chẳng cái này và ưu tiên họ được chia Monday ngày chẵn July ngày cả đá 2020 2020 năm bị bận một thấy New Year's Day ok ngày chủ năm thay mây chẳng cái này và chẳng ní cái chịu thì họ để tôn cho mình nâng ạ xa thế là nạ nếmឬcó proper nouns ok và hay ở chế chùm hiền bản tố có chương miên chưa lùm hạt xâm rạp dương động lực làng bên phong đáy ok và revision practice ok chân revision practice A chân practice A exercise 1 chân ta cái này nick nhóm trong ai thằng học này thưa vậy exercise 1 cái ta underline the proper nouns in the following sentences cho nên cứ sự điên làm hạt nó không trong lại miền môn phong đáy ơi nhóm trong ai thằng học này xạ trong này về kết bài đọc rồi có đọc ram là tí hay sao là bốn xoay rốt nếu mua đầy chia proper noun rồi có sao thì là nạn nên mà không là ba thằng ở nước ở nhóm nó chọc về lệnh muốn là lệnh vậy ta là thằng ở này sao là bốn điền thừa sẵn ok chân nhóm sự khâm than này thằng ở này bạn thừa hấy xung complete chạy trong lái nó khả năng đầm lò lệnh thằng cả phong na ok bạn đập về một tiết nhưng sao làm hẳn một tiết đó tận ở thế practice B làm hạt TP exercise 2 người ta look at the words in the box which ones are common nouns and which ones are proper nouns put each words under its correct heading nên người ta ơi mơ bịa nó khả bảo từng ở nắng hay mình đọc máu từng ở kia xoay rột ta bịa na khá đây chỉ niệm sa thi common nouns hay bịa na khá chỉ niệm sa thi rồi có proper nouns ok chân từng ở kia sao là bọn kích cái đôi chi thừa làm hành ngồi nhóm bài đọc từ đập rameti phòng đấy hơi strong common noun từng óc đạn mà cả lòn khang đấy ok chẳng việc để chi niệm sa thí nhưng đạn mà cả lòn đấy đó là apple proper noun rồi niệm sa thí nhưng đạn mà cả lòn khang đấy nó từng óc ní ok ta là từng óc ní thừa sẵn ok chân nhóm sự không tha từng óc ní bạn thừa hỡi nâng trăm sắp mấy chấm lại nâng chạy 10 chấm lại nó khả năng đồng đầu lên nhé ok alright chân hỏi để tôi cho mình nâng proper nouns hay ở miền bao dương có sẵn một thay chập trong nâng phòng đấy ok chân ở bờ sân trên tầng Akani miền trồng ngao để tôi cho mình nâng miền ní chân tầng Akani ai thua ca comment được khăn comment section càng cao nè hay nhom nâng thua ca chơi top từ căn để tầng Akani ai bàn chắp tam đại thử bàn hay nhom xôm ở con tầng Akani là bàn sầm lại về và liền cho mấy nhóm tăng về đào độ chắp nâng xôm chun po tầng Akani sẵn lõ nâng complete chui subscribe nâng cho nhà được cần đằng phòng nè ok see you in the next video goodbye